ក្តីសុខគ្រួសារយើងយើងជាអ្នកបង្កើតគ្មានអ្នកណាបង្កើតឲ្យយើងទេដូចវីដេអូខ្ញុំពីអ្នកប្រពន្ធនេះគឺរៀបចំចេញទៅផ្សារទៅទិញត្រីសាច់ទិញបន្លែប្លុកបាទដើម្បីយកមកធ្វើម្ហូបហូបជុំគ្នាហើយប្រពន្ធមុនទៅគាត់សួរខ្ញុំណាសួរថាប្តីចង់ហូបអីប្រពន្ធធ្វើឲ្យនិយាយទៅប្រពន្ធខ្ញុំអឺយកចិត្តទុកដាក់រឿងម្ហូបហ្នឹងណាជាមួយនឹងប្តីហើយឥឡូវយើងក៏មកដល់ផ្សារ ខ្ញុំឈប់ចាំប្រពន្ធប្រពន្ធខ្ញុំដើរទិញបាទត្រីសាច់ទិញហ៊ុនជ្រូកបាទយកមកធ្វើហូបហើយនេះសកម្មភាពគាត់ដើរទិញបន្ទាប់ពីយើងទិញហើយបាទក៏យើងត្រឡប់មកផ្ទះមកដល់ផ្ទះបាទមានអីទីគឺគ្រួសារតូចគឺយើងចេះជួយគ្នាម្ដាយមួយជើងអញ្ចឹងទៅឆាប់បានហូបអញ្ចឹងណាដោយសកម្មភាពនេះអញ្ចឹងគឺប្រពន្ធខ្ញុំគាត់យកបន្លែទៅលាងបន្លែខ្លះទៅទុកទូទុកទៅបាទ អញ្ចឹងគាត់ធ្វើសកម្មភាពនឹងផ្សេងខ្ញុំធ្វើផ្សេងអញ្ចឹងទៅជួយគ្នាម្ដាយមួយជើងបាទគាត់ហាន់បន្លែលាងបន្លែអញ្ចឹងទៅហើយដល់ពេលសម្រាប់ខ្ញុំគឺខ្ញុំមកប្រកាត់ភ្លើងអញ្ចឹងទៅទៅមកបានគាត់លាងហ៊ុនជ្រូកលាងអីហើយខ្ញុំយកអាហ៊ុនជ្រូកហ្នឹងយកមកដាក់លើចក្រានដើម្បីចម្អិនបាទហើយក៏ឆ្អិនហើយមានអីទេបងប្អូន បាទគឺយើងដួសបាយហូបជុំគ្នាជាមួយនឹងប្រពន្ធយើង និយាយទៅយើងមិនចាំបាច់មានពេលវេលាច្រើនទេល្មមៗគឺយើងអាចឲ្យគ្នាបានអរគុណច្រើន។